ង់ជាន់ជើងខ្ញុំមិនក៏មិនសុំទោសបើដឹងថាខកសុំទោសទៅវាថៃរឿងមិនសើធំខ្ញុំមិនប្រកាន់អីក៏ជាន់ជាថ្មីហើយជាន់ចំកន្លែងចាស់ច្រងែងច្រងាងធ្វើដូចមានតែឯងចាក់ក្បាច់អត់ក្រែងមិនខ្លាចចូលភ្នែកគេក្បាច់សុទ្ធតែប្លែកខ្ញុំមិនដែលឃើញទេខ្ញុំសង្ស័យតែក្បាច់ដែរម៉ាក់គាត់ចែកឲ្យរួមវងរួមញាក់រួមសារវ៉ាន់គាត់ចាក់មិនប្រកាន់ចាក់យោចាក់យោចាក់ក៏ទៅហុយដីផ្ទះដៃស្រ័យហោហៀយើងជួក៏ហូដល់ច្បែបទូវាយឡើងវាយឡើងដល់ទងទោះបែបគាត់ឆ្ងាយដល់ផាត់ប្រយ័ត្នស្អុយមេជើងគ្នាគេគ្នាឯងស្រុកគេស្រុកយើងតែបរមជាន់ជើងសូមទោះជាស្រ័យជើងខ្ញុំមិនក៏មិនសុំទោសបើដឹងថាខកសុំទោសទៅវាថៃរឿងមិនសើធំខ្ញុំមិនប្រកាន់អីក៏ជាន់ជាថ្មីហើយជាន់ចំកន្លែងចាស់ចាក់យោចាក់តតហុយដីផ្ទះដៃស្រ័យហោហៀយើងជួក៏ហូដល់ច្បែបគូវាយឡើងវាយឡើងដល់គង់តបែតគាត់ឆ្ងាយដល់ផាត់ប្រយ័ត្នស្អុយមេជើងគ្នាគេគ្នាឯងស្រុកគេស្រុកយើងតែបរមជាន់ជើងសូមទោះជាស្រ័យ